ដោយបរិបទនៃការរស់នៅប្រចាំថ្ងៃតម្រូវឲ្យយើងប្រើប្រាស់នៅគ្រឿងអេឡិចត្រូនិកដើម្បីធ្វើការប្រស័យតាក់ទងគ្នាដែលគ្រឿងអេឡិចត្រូនិកទាំងនោះបញ្ចេញនូវពន្លឺពណ៌ខៀវដែលក្នុងពន្លឺពណ៌ខៀវបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ភ្នែករបស់យើងតាមការសិក្សាបានស្រាវជ្រាវឃើញថាពន្លឺពណ៌ខៀវបង្កឲ្យមានផលប៉ះពាល់ដល់ភ្នែករបស់យើងខ្លាំងរលកនៃពន្លឺពណ៌ខៀវបានជ្រាបចូលជ្រៅបណ្ដាលឲ្យខូចខាតដល់ភ្នែកផងដែរនេះគឺជាការបង្ហាញអំពីផលប៉ះពាល់រយៈពេលវែងនៃការសម្លឹងទៅលើពន្លឺពណ៌ខៀវសូមណែនាំ Gummy Vzio គឺជាស្ករទំពាដែលឆ្ងាញ់ទទួលទានដោយអារម្មណ៍ស្រស់ស្រាយល្អបំផុតសម្រាប់សុខភាពភ្នែកការពារនិងជួយជួយប្រឆាំងនឹងគ្រោះថ្នាក់បំពុលឡើងដោយវិជុសកម្មនៃពន្លឺពណ៌ខៀវសារធាតុលូទីននិងសេសង់ទីនដែលមាននៅក្នុង Gummy Vzio គឺចម្រាញ់ចេញពីការស្បែករឿងតាមបែបធម្មជាតិជាមួយនឹងរូបមន្តពិសេសដែលគ្រប់គ្រងដោយវិទ្យាស្ថានជាតិសុខភាពភ្នែកនៃសហរដ្ឋអាមេរិកដែលជាឱសថបំពន់ដែលផ្តល់អត្ថប្រយោជន៍ដល់សុខភាពភ្នែកសារធាតុលូទីននិងសេសង់ទីនដើរតួនាទីយ៉ាងសំខាន់ក្នុងការចោះកម្មរស្មី UV ពន្លឺពណ៌ខៀវគឺការពារប្រឆាំងអុកស៊ីតកម្មក៏ដូចជាដើរតួជារបាំងការពារកោសិកាភ្នែករបស់យើងពីខាងក្នុងឲ្យផុតពីគ្រោះថ្នាក់ដែលបង្កឡើងដោយរ៉ាឌីកាល់សេរីការសិក្សាបានបង្ហាញទៀតថាសារធាតុលូទីននិងសារធាតុសេសង់ទីនជួយបង្កើនអុកស៊ីតេនៃសារធាតុពណ៌និងជួយជួសជុលកោសិកាដែលខូចកាមីវីសូទទួលស្គាល់នៃការបញ្ជាក់ពីហាឡាលនិងធានាគុណភាពសម្រាប់ថ្នាក់អន្តរជាតិលើសមត្ថភាពក្នុងការទទួលទានកាមីវីសូត្រូវបានផលិតដោយមានសារធាតុសារទុកមានជាតិស្អិតមានជាតិស្ករនិងមានបន្ថែមពណ៌មានពីឆ្ងាញ់ងាយដាក់តាមខ្លួនទទួលទានកាមីវីសូដែលអារម្មណ៍រីករាយដើម្បីភ្នែករបស់អ្នកកាន់តែល្អប្រសើរទំពាដែលអារម្មណ៍រីករាយសម្រាប់សុខភាពភ្នែករបស់អ្នក